អូស្ការអូស្ការផ្ដាំផ្ញើសម្បើម្លេអូស្ការអូស្ការក្រោយវាយឲ្យផលសុភ័ណ្ឌបាក់ក្ដោងច្រមុះបងប្អូនសម្រាប់នៅមន្ទីរពេទ្យបាទច្រើនថ្ងៃគូសំហើយឥឡូវនេះបាទនិយាយអំពីរបួសរបស់ផលសុភ័ណ្ឌគាត់បានធូរហើយហើយគាត់បានចូលហាត់វិញបណ្ដាហើយបងប្អូនអូស្ការនេះគឺជាជើងឯកបាទមួយរូបបាទប្រចាំនៅប្រទេសរបស់គាត់ហើយគាត់ក៏ធ្លាប់ដើរអុកលុកតាមសង្វៀនធំៗដែរបងប្អូនបាទហើយក៏ធ្លាប់ទៅយកខ្សែក្រវ៉ាត់ដល់ប្រទេសអ៊ីតាលីដោយឈ្នះកីឡាករអេលិចបាទឬហៅអាសិនស៊ីអូបាទដែលជាជើងខ្លាំងមួយរូបបច្ចុប្បន្ននេះនៅសង្វៀនថៃហ្វៃណាបាទក៏អូស្ការនេះធ្លាប់បាទទៅវាយដល់ផ្ទះហើយយកខ្សែក្រវ៉ាត់មកផ្ទះដែរហើយឥឡូវនេះអូស្ការបានមកវាយគុណខ្មែរដល់ផ្ទះយកខ្សែក្រវ៉ាត់មកខ្សែទៀតបាទខ្ញុំចាំមិនភ្លេចទេព្រោះថ្ងៃដែលគាត់ឈ្នះផលសុភ័ណ្ឌគឺខ្ញុំនៅថតគាត់រហូតទាល់តែគាត់ចេញពីសង្វៀនថោនបាទពេលនោះគឺបងថូមីបាទគាត់ថាថែខ្សែក្រវ៉ាត់ឲ្យបានល្អនឹងមានអ្នកមកទៅតាមបាទបងប្អូនអញ្ចឹងគាត់ថាគាត់សប្បាយចិត្តណានៅពេលដែលគាត់ឈ្នះខ្សែក្រវ៉ាត់ហើយមានការទៅតាមបែបនេះគឺវាមានតម្លៃសម្រាប់គាត់បាទហើយគាត់ក៏ថាប៉ះអ្នកណាក៏បានដែរគាត់អត់បញ្ហាទេហើយគីឡូរបស់កីឡាកររូបនេះបងប្អូនណាគីឡូពេញគាត់គឺ71បាទប៉ុន្តែគាត់សម្រក165បានខ្ញុំបានសួរគាត់ថាហេតុអីបានអ្នកសម្រក់បានគាត់ថាគាត់សម្រក់ម្ដងតិចម្ដងតិចម្ដងតិចបាទអញ្ចឹងគីឡូពេញរបស់គាត់គឺ71បាទគាត់អាចប្រវៃ65បានណាបងប្អូនណាបាទអញ្ចឹងអាមេរិកយើងគីឡូពេញគាត់ប្រហែលជាអត់ដល់70ទេដឹងបាទអាមេរិកណាបាទយ៉ាងណាការសម្រក់បានវាជាភាពខ្លាំងមួយរបស់កីឡាករបងប្អូនហើយខ្ញុំធ្លាប់តាមដានប្រវត្តិរឿងរ៉ាវបាទរបស់អូស្ការជាមួយនឹងក្លឹបលូគូអេអង្ការនោះបន្ទាប់ពីអូស្ការគាត់វាយឲ្យផលសុផតបាក់ក្ដងចំមកគូអេថាបើគេរៀបចំគាត់ចង់លេងដែរបងប្អូនបាទគាត់ចង់លេងដែរគាត់ចង់សងសឹកឲ្យកូនគាត់សងសឹកឲ្យផលសុផនដែរព្រោះផលសុផននឹងអេអាមេរិកនេះគឺអត់វាយគ្នាទេគាត់រាប់អានគ្នាបាទអញ្ចឹងបានន័យថាគូអេថាចង់ឲ្យកូនសងសឹកឲ្យពូបាទអញ្ចឹងបងប្អូនតិចច្រឡំចង់ឲ្យអាមេរិកប៉ះផលសុផនគឺអត់ទេបាទដោយសារគាត់រាប់អានគ្នាតាំងពីទូចទូចមកបាទអញ្ចឹងយើងចាំមើលទាំងអស់គ្នាថាតើបាទផលសុផនបាទដែលគាត់ចាញ់ក្រោមស្នាដៃកែងរបស់អូស្ការនេះអាមេរិកអាចសងសឹកបានអត់បាទនិយាយរឿងសងសឹកសម័យកាលនេះមាន2កម្មវិធីបងប្អូនអាមេរិកសងសឹកឲ្យផលសុភ័ណ្ឌដែលជាពូហើយប្រកាសមិនវាយគ្នារីឯពេជ្រសម្បត្តិបងប្អូនដឹងដូចគ្នាថាគាត់នឹងឌីម៉ាអត់វាយគ្នាទេបាទអញ្ចឹងគាត់នឹងសងសឹកឲ្យឌីម៉ានៅថ្ងៃចុងខែនេះបាទអញ្ចឹងបានន័យថាឌីម៉ាគាត់ធ្លាប់គេហៅថាចាញ់អេនសិនដូហើយពេជ្រសម្បត្តិគាត់នឹងវាយជាមួយអេនសិនដូថ្ងៃ28ខែនឹងឯងអញ្ចឹងមកលងបានប្រហែលថ្ងៃដល់អាមេរិកសងសឹកឲ្យពូម្ដងហីសតអ្នកសងសឹកនេះបាទម្យ៉ាងដែរបងប្អូនបាទខ្មែរប៉ះបរទេសទៅតាមខ្សែក្រវ៉ាត់ក៏ជារឿងម្យ៉ាងដែរបាទដូចអូស្ការនេះគាត់បានចូលតកែនៅលើ Instagram របស់គាត់បងប្អូនគាត់កែពាក្យខ្សែក្រវ៉ាត់ហ្នឹងគាត់ដាក់មានពាក្យគុណខ្មែរបាទនៅលើ Instagram របស់គាត់អញ្ចឹងបងប្អូនគិតថាអាមេរិកអាចសងសឹកបានអត់គូនេះខ្ញុំគិតថាតឹងដូចខ្សែចំបៃអញ្ចឹងបាទដោយសារទី1អូស្ការនេះគាត់ខ្ពស់ស្រាប់ទី2គាត់ជាកីឡាករអាជីពទី3ផ្លែគាត់មានមិនចាញ់អាមេរិកទេបងប្អូនបាទគាត់ថាអ្វីដែលយើងជឿជាក់នោះអាមេរិកពេលគាត់វាយក្នុងស្រុកគឺគាត់វាយកាចសាហាវពេលប៉ះបរទេសបាទអញ្ចឹងបងប្អូនជឿថាអាមេរិកអាចធ្វើបានអត់បាទជួយខមមិនម្នាក់មួយគូនេះដឹងតែជ្រប់ជ្រប់បងប្អូនណាគំភ្លេចជួបគ្នាថ្ងៃទី12ខែតុលានៅសង្វៀនថោន